មានបណ្ដាអង្គុយលេងមួយកូនទេកូនអើយអូឃើញកាមេរ៉ានោះឃើញទូរស័ព្ទនោះណូណូគ្មានឲ្យមើលទេកូនអើយគាត់ថាថតទេអូស្ងើខ្ជិលដល់កអាកូនអើយពុទ្ធសទីរីអើយពុទ្ធសទីរីមើលទៅណាហ្នឹងណែប៉ាណែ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 ណែកូនប៉ាណែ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 ប៉ាណែណែអូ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 ថ្ងៃនេះមួយខែកន្លះពេញហ្មងថ្ងៃនេះមួយខែកន្លះពេញហ្មងកូនកូនអើយថ្ងៃនេះថ្ងៃ10 18មួយខែកន្លះពេញហ្មងថ្ងៃ18មួយខែកន្លះហើយកូនកូនអើយចាក់ថ្នាំមកចាក់ថ្នាំហីកូនអើយណែហីកូនកូនអើយចាក់ថ្នាំអីចាក់ថ្នាំអីកូនចាក់វ៉ាក់សាំងអីហឹមទៅចាក់វ៉ាក់សាំងអត់កូនទៅហ៎ទៅហ៎អូចង់គ្រោកទៅចង់គ្រោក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 អើយចាំ2ខែទៅចាំរត់ណាកូនណាចាំរត់លេងហេវាលៀនដាតឲ្យអែកអែកអែកណែកូនណែណាកូនណែនិយាយ2ខែដូចលុយណាកូនណែនិយាយ2ខែដូចលុយហ៎និយាយពីខែដូចលុយអ្ហ៎និយាយពីខែដូចលុយអ្ហ៎និយាយពីខែដូចលុយអ្ហ៎ស្អីមកបាញ់ហ៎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 ហ
អឺស្ងាប់រហូតមកកូនណែ